លោកដំខៀវកញ្ញារ៉តរដ្ឋមន្ត្រីក្រសួងព័ត៌មាននឹងលោកជុំទាវបានអញ្ជើញជីអធិបតីនឹងផ្តល់ពានរង្វាន់ដល់ម្ចាស់ជិលីភីកម្មវិធីប្រឡងចម្រៀងកុមាររំដាប់ពិភពលោក The Voice Kids Cambodia រដូវកាលទី3វគ្គបដាច់ប្រត់នៅរាត្រីថ្ងៃសៅរ៍ទី24ខែធ្នូឆ្នាំ2022នៅ Studio ទូទូហាងមីអេ HD TV នៅក្នុងផ្សារតំណឹង Eon Mall សែនសុខ City ខណ្ឌសែនសុខរាជធានីភ្នំពេញតាមការបញ្ជាក់របស់អ្នកនៀបចំបានឲ្យដឹងថា កម្មវិធីប្រឡងចម្រៀងកុមារលំដាប់ពិភពលោក The Voice Kid Cambodia បានដំណើរការអស់រយៈពេលជាយូរមកហើយដោយមានកុមារាកុមារីដាក់ពាក្យចូលរួមប្រកួតប្រជែងជាច្រើនរូបហើយបានធ្វើការប្រកួតប្រជែងនៅក្នុងដំណាក់កាលជាច្រើនដើម្បីឈានទៅវគ្គចម្រុះផ្ដាច់ព្រ័ត្រសម្រាប់ការឈានទៅដល់ដំឡើងពានរង្វាន់ម្ចាស់ជ័យលាភីប្រឡងចម្រៀងកុមារលំដាប់ពិភពលោក The Voice Kid Cambodia រដូវកាលទី3ចំពោះកុមារដែលត្រូវខ្លាយជាម្ចាស់ពាននឹងទទួលបានអាហារឧបករព្គសិក្សានៅសាឡាអន្តរជាតិនិងដំណើរការកម្មសិទ្ធិ នៅប្រទេសជប៉ុនសារពជាទឹកប្រាក់100លានរៀលហើយខ្លាចជាតារាវ័យក្មេងប្រចាំផលិតកម្មរស្មីហងមាសហើយអ្វីដែលអស្ចារ្យជាងនេះគឺទទួលបានរង្វាន់បន្ថែមពីក្រុមហ៊ុន AGIBOTO នៅរថយន្ត Mazda 2ឆ្នាំ2023ចំនួន1គ្រឿងរួមជាមួយការធានារ៉ាប់រងនិងចាក់សាំងពេញ1ឆ្នាំសម្រាប់វគ្គផ្តាច់ប្រ ọt នេះមានតែបងប្អូនកុមារតែ6រូបប៉ុណ្ណោះបានឈាមមកដល់ដំណាក់កាលសំខាន់និងវិសេសបំផុតដោយធីមកញ្ញារួមមានកុមារាកុមច័ន្ទតារា និងកុមារីប៉ៅស្រីនិតធីមហ្សូណូមានកុមារាសរមបញ្ញាស័កកុមារីហៀងមួយគៀងធីមនីសាកុមារីម៉ូនសៀងវន្តិចនិងកុមារីរ៉នណាវី ឆ្លងតាមរយៈការបញ្ញាញនៅក្នុងសមត្ថភាពរបស់កុមារាកុមារីទាំង6រូបជាបន្តបន្ទាប់រួចមកត្រូវបានអ្នកទេសនាភញ្ញាសាគំត្រច្រានជាងគេនឹងមានការអបអរសាទរម្ចាស់ជាលេភីកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ពិភពលោក The Voice Kid Cambodia រដូវកាលទី3បានទៅលើកុមារាសរំបញ្ញាស័កឯកូដំរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធនិងលោកជុំទាវបានអញ្ជើញឡើងធ្វើការប្រកួតជួននៅពានរង្វាន់ម្ចាស់ជាលេភីកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ពិភពលោក The Voice Kid Cambodia រ កាលទី3គឺកុមារាសារមបញ្ញាស័កជាមួយគ្នានេះដែរឯកឧត្តមរដ្ឋមន្ត្រីនឹងលោកចំទៀវបាននាំមកនៅថាវិការចំនួន5លានរៀលជាថាវិការលើកទឹកចិត្តរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចកតីប្រិទ្ធបណ្ឌិតមនរនីហ៊ុនសែនជូនដល់ក្មួយៗដែលបានចូលរួមប្រកួតនេះផងដែរ ជិមូនីអក្សរនិយុវិទ្យុនឹងទរទោហងមាសក៏ផ្ដល់នូវថាវិការលឹកតឹកចិតសម្រាប់កុមារាកុមារីដែលបានជប់ជាលិភីចំនួន5រូបគឺទទួលបានថាវិការក្នុងម្នាក់ៗ4លៀនរៀល សាកូនផ្លូវ3ចំនួន2គ្រួសារផ្សេងគ្នាទទួលបានអំណោយដល់សប្បរសធម៌របស់សម្តេចឯកឧត្តមសម្តេចកតេប្រិទ្ធបណ្ឌិតក្នុងមួយគ្រួសារមួយគ្រួសារទទួលបានថវិកា5លានរៀលអង្ករ50គីឡូក្រាមទឹកដោះគោ2កេសធំស្ករសរ5គីឡូក្រាមសារុង2និងក្រមា2ដូចៗគ្នាឯកឧត្តមសេងទៀងជួយការផ្ដល់សេនាតីជនយោបាយរដ្ឋមន្ត្រីកាលពីថ្ងៃទី25ធ្នូ អគ្គនាយកនំយកអំណោយដល់សភាសធររបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រិទ្ធបណ្ឌិតចែកជូនប្រជាពលរដ្ឋសម្រាប់ទីរក់ភ្នោះ3ត្រូវជាចាយចាយរបស់សម្ដេចតេជោនិងសម្ដេចកតេប្រិទ្ធបណ្ឌិតដល់អ្នកគ្រូសាកូនភ្នោះ3ដែលកំពុងសម្រភថែទាំសុខភាពនៅក្នុងមជ្ឈមណ្ឌលគុំពីមេដានិងទីរក់និងមួយគ្រូសាទៀតនៅមណ្ឌលទី8កុមារជាតិគ្រូសាទី1ប្រសូតនៅថ្ងៃទី24ខែធ្នូឆ្នាំ2022ជាកូនលើកទី3 មានប្រុស2នាក់ស្រី1នាក់ដែលមានឪពុកឈ្មោះផុនពៀចអាយុ36ឆ្នាំមុខរបរធ្វើស្រែនិងម្ដាយឈ្មោះនបតសាឡាមអាយុ34ឆ្នាំមុខរបរកម្មកររោងចក្រមានទីលំនៅរស់នៅភូមិតាំងរលីាខុំមេព្រីងស្រុកបាធាយខេត្តកំពង់ចាម ឯកឧត្តមសេងទៀងមានប្រសាសន៍ពោលណំក្នុងការផ្ដំផ្ញើសាក់សុសុខទុក្ខដែលសិក្ដីនិករលឹកយ៉ាងជ្រាលជ្រៅបំផុតពីសម្តេចឯកឧត្តមសម្តេចកតេប្រិទ្ធបណ្ឌិតដែលជាអ្នកជាការសម្តេចទាំង twe តាំងតែផ្ញើក្នុងការដឹករករលឹកចម្ពោះប្រជាពលរដ្ឋនៅក្របទីកន្លែងទាំងអស់នៅក្នុងប្រទេសកម្ពុជាអាយគូដំចំណួយការផ្ទាល់មានប្រសាសឲ្យដឹងដែរថាចាប់តាំងពីឆ្នាំ1999រហូតមកដល់ពេលបច្ចុប្បន្ននេះពលគឺរយៈពេលជាង23ឆ្នាំកន្លងមកនេះមានគ្រួសារប្រសើរទីរុះផ្លោះ3នាក់ឬ4នាក់ ចំនួន393និង394គ្រួសាររួចមកហើយបានទទួលអំណោយឧបត្ថម្ភដល់សប្បរសធម៌ពីសម្តេចឯកឧត្តមនិងសម្តេចកតីប្រတ်បណ្ឌិតក្នុងការជួយទំនបំរងដល់ការលំបាកខ្វះខាតក្នុងជីវភាពរស់នៅប្រចាំថ្ងៃពិសេសការចិញ្ចឹមបីបាច់តិរុះភ្លោះបីអ្នកត្រូវជាចាយច່າຍរបស់សម្តេចទាំង twe នៅពេលឆ្លងទុនលេរួច ឯកឧត្តមបន្តថែជំនួយឧបត្ថម្ភទាំងអស់នេះមិនមែនជាអំណោយរបស់រិករដ្ឋាភិបាលអំណោយរបស់កាកបាតក្រហមកម្ពុជាឬអំណោយរបស់គណៈបកដែលបំរើឲ្យសកម្មភាពនយោបាយនោះទេផ្ទុយទៅវិញអំណោយទាំងអស់នេះគឺជាអំណោយទៀនកាតចាញ់ពីទឹកចិត្តជ្រះថ្លាប្រកបដោយការគិតគូរខ្ពស់របស់សម្តេចនាយជោនិងសម្តេចកតេប្រិទ្ធបណ្ឌិតដែលបានឆ្វេងយល់អំពីការលម្បាក់បិទ្ធប្រកាសចំពោះប្រជាពលរដ្ឋដែលមានប្រសោធិរៈផ្លោះ3ឬ4អ្នក បន្ទាប់មកនៅព្រឹកថ្ងៃដ៏នេះដែរឯកឧត្តមជំនួយការផ្ទាល់សម្តេចឯកឧត្តមរដ្ឋមន្ត្រីបាននាំយកអំណោយដល់សប្បរសធម៌របស់សម្តេចឯកឧត្តមនិងសម្តេចកិត្តិព្រឹទ្ធបណ្ឌិតចែកជូនគ្រូសាស្ត្រកូនភ lũ 3គ្រូសាស្ត្រទី2ដែលកំពុងសម្រាប់ថែទាំសុខភាពទាំងមេដានិងទីរក់នៅក្នុងមន្ទីរពេទ្យកុមារជាតិ គ្រួសារកូនឆ្លោះទី2នេះប្រសូតកូនទី1នៅលើមូតូផាសអាប់មានទម្ងន់1.8គីឡូក្រាមដោយឡែកកូនទី2និងកូនទី3ប្រសូតតាមបែបធម្មជាតិក្រោមការជួយជ្រោមជ្រែងពីក្រុមគ្រូពេទ្យជំនាញឯកទេសនៃមន្ទីរពេទ្យកុមារជាតិទីរក់ឆ្លោះ3អ្នកនោះប្រសូតនៅថ្ងៃទី21ខែធ្នូឆ្នាំ2022ប្រុសទាំង3ជាកូនលើកទី2របស់ឪពុកឈ្មោះយាវយ៉ាអាយុ32ឆ្នាំមុខរបស់កម្មកតាសំណង មកដែលឈ្មោះមីសុជាតាអាយុ23ឆ្នាំមករបស់មេផ្ទះអ្នកទាំងពីរមានទីលំនៅនៅភូមិទួលដូនគំ ខំកំពង់កងស្រុកកោះធំខេត្តកណ្ដាលដោយសារស្ថានភាពសុខភាពរបស់មេដាននឹងទីរក់មិនទាន់មានភៀបល្អប្រសើរដោយសារកូនត្រូវរក្សាក្នុងកៅបំពន់សុខភាពអាយកូដមជំនួយការផ្ទាល់បានធ្វើការផ្ដំភ្នាជូនដល់ក្រុមគ្រូពេទ្យ8ឯកទេសបន្តយកចិត្តទុកដាក់តាមដានសុខភាពជូនដល់គ្រួសារកូនភ្លូក3អ្នកនោះប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់និងបន្តสนับสนุนថែទាំសុខភាពក្នុងមន្ទីរពេទ្យឲ្យមានរយៈពេលយូរមុនពេលចេញទៅកាន់លំនៅឋានវិញ ឯកឧត្តមក៏បានផ្ដំភ្នាល់ដល់គ្រូសាកូនភ lũ 3ន้อมយកអំណោយទាំងនេះចំណាំ3បាច់និងខិតខំថែរក្សាកូនភ lũ ទាំង3ឲ្យមានសុខភាពល្អនិងមានអនាគតល្អទៅថ្ងៃខាងមុខ អៃគូដំបានផ្ដំផ្ញើដល់គ្រូសាសាកូនភ្លោះនិងប្រជាពលរដ្ឋចិត្តខាងត្រូវបន្តប្រកាន់ខ្ជាប់នៅវិធានការរបស់រាជរដ្ឋាភិបាល3កំ3កាពីដើម្បីឲ្យកម្ពុជាឈ្នះនិងជំងឺ Covid-19 ទាំងអស់គ្នាអៃគូដំជំនួយការផ្ទាល់ក៏បានអបអថមថាវិការផ្ទាល់របស់អៃគូដំក្នុងទឹកចិត្តជ្រះថ្លាជូនដល់គ្រូសាសាសម្រាប់សម្រាប់កូននៅក្នុងបន្ទប់ជាមួយនឹងគ្រូសាសាកូនភ្លោះ3ក្នុងមន្ទីរពេទ្យទាំងពីរនោះផងដែរ រដ្ឋស្នេគជនជាទីគោរពសម្រាប់ពលរដ្ឋមេនជាបន្តទៅទីនេះដែរគឺអាយឧត្តមគួចចម្រើនវិនិច្ឆិតទីតាំងសាងសង់កលៀននុបដ្ឋាននៅផ្ទះបាយនៅตำบลប្រតិបត្តិការសឹករងព្រះសីហនុអាយឧត្តមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តប្រសែននោះអញ្ជើញចូលវិនិច្ឆិតទីតាំងសាងសង់កលៀននុបដ្ឋាននិងអាគារផ្ទះបាយនៅក្នុងตำบลប្រតិបត្តិការសឹករងប្រសែននោះ មានទីតាំងស្ថិតនៅសង្កាត់លេខ1ក្រុងប្រសែនុខេត្តប្រសែនុឯកឧត្តមគូចម្រើនអភិបាលខេត្តប្រសែនុបានធ្វើការណែនាំដល់ក្រមការងារបច្ចេកទេសសាងសង់គិលានុបដ្ឋានដោយធ្វើយ៉ាងណារៀបចំសាងសង់ដាក់ក្រែឲ្យបានចំនួន12ក្រែនិងមានបន្ទប់សម្រាប់ពិនិត្យពីគ្រោះជំងឺផ្សេងផ្សេងបន្ទប់សម្រាប់ក្រុមគ្រូប៉ែតឲ្យមានលក្ខណៈស្តង់ដានិងបើករបងខាងក្រៅសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋចេញចូល មកទទួលសេវានៅក្នុងតំបន់ប្រតិបត្តិការសឹករងប្រសែននុ។ពន្យល់ទៅនេះការសាងសង់អាគារផ្ទះបៃបំរើឲ្យការគ្រប់គុំដល់កងកម្លាំងតំបន់ប្រតិបត្តិការរបស់យើងក្នុងការប្រចាំការនិងប្រចាំបញ្ជាផងដែរ។ក្នុងឱកាសនោះអាយចិដ ोम អភិបាលខេត្តបានធ្វើការណែនាំឲ្យលោកឧត្តមសេនីត្រីមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងប្រសែននុរៀបចំដំដំជើក្នុងបរិវេណតំបន់ប្រតិបត្តិការសឹករងមានដូចជា ដ ாம் កុកគីឬដ ாம் ឆាទីលនិងដ ாம் ស្មៅដើម្បីលើកកម្ពស់បរិស្ថានសុពលភាពក្នុងបរិវេណតំបន់ប្រតិបត្តិការសឹករោងការតែមានភាពស្រស់បំប្រងនិងជាការតេទៀងថែមទៀតនៅពេលខាងមុខ ទស្សនវិជ្ជាជនជាទីគោរពកិច្ចប្រជុំជំនួបពិភាក្សាការងាររវាងរដ្ឋបាលខេត្តកណ្ដាលជាមួយអង្គការទស្សនៈពិភពលោកអន្តរជាតិលើការងារអភិវឌ្ឍសហគមន៍និងគម្រោងគណនីយភាពសង្គមក្នុងខេត្តកណ្ដាលអាយុដំកុងសភ័ណ្ឌអភិបាលខេត្តកណ្ដាលបានជួបពិភាក្សាការងាររវាងរដ្ឋបាលខេត្តកណ្ដាលជាមួយអង្គការទស្សនៈពិភពលោកអន្តរជាតិលើការងារអភិវឌ្ឍសហគមន៍និងគម្រោងគណនីយភាពសង្គមដែលមានការអញ្ជើញចូលរួមពីលោកម៉ាអ៊ុន ម៉ាអូណាតអកេនយុររងនៃអកេនយុធានរដ្ឋបាលក្រសួងមហាផ្ទៃនិងជាសមាជិកគណៈកម្មាធិការគ្រប់គ្រងអនុវត្តផែនការយុទ្ធសាស្ត្រកំណិយភាពសង្គមនៅក្នុងគណៈក្រមជាតិព្រមទាំង ಮಂತ್ರಿ ពាក់ព័ន្ធនិងថ្នាក់ដឹកនាំបុគ្គលិកអង្គការទស្សនវិពិភពលោកអន្តរជាតិកម្ពុជានិងអង្គការដៃគូផងដែរឯកឧត្តមតុងច័ន្ទសុភ័ណ្ឌមានប្រសាសន៍ថា ខេតគណ្ដាលជាខេតគោលដៅមួយស្ថិតនៅក្នុងចំណោមខេតគោលដៅទាំង25រាជនីយខេត្តនៃព្រះរាជាណាចក្រកម្ពុជាក្នុងការអនុវត្តគណៈនីតិភូមិសង្គមដំណាក់កាលទី2ឆ្នាំ2017ដល់ឆ្នាំ2023ចំពោះការអនុវត្តការងារគណៈនីតិភូមិសង្គមនេះនៅក្នុងភូមិសាស្រ្តខេតគណ្ដាលគឺមានក្រុងស្រុកគោលដៅចំនួន8អាយ្យកោដមអភិបាលខេតបានបន្តទៀតថាគាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2022កន្លងមក រដ្ឋបាលខេត្តកណ្ដាលក៏មានគណៈប្រាជ្ញាផ្នែកចិត្តនិងអន្តរចិត្តបានមកធ្វើទស្សនកិច្ចសិក្សាស្ដីពីការអនុវត្តការងារគណនីយភាពសង្គមនៅឃុំភុំធំស្រុកគៀនស្វាយហើយខេត្តកណ្ដាលក៏មានកិច្ចប្រជុំឆ្លៅបញ្ចាំងលទ្ធផលនៃដំណើរទស្សនកិច្ចសិក្សារបស់គណៈប្រាជ្ញាដែលដឹកនាំដោយលោកចំទៀវខុនរចនាអនុរិលិកាធិការក្រសួងអប់រំយុវជននិងកីឡា ក្នុងថ្ងៃទី2ខែធ្នូឆ្នាំ2022ក៏មានដំណើរទស្សនកិច្ចសិក្សាស្វែងយល់អំពីការអនុវត្តការងារគណៈបច្ភិបិត្ររបស់ប្រធិភូជនខ្ពស់ទនីគាពិភពលោកនិងលេខាធិការដ្ឋានគូជោអបរបស់អង្គភាពផ្តល់សេវានៃមណ្ឌលសុខភាពកោះខែលនៅនៅសាលាឃុំកោះខែលស្រុកស្អាងផងដែរ លោកម៉ាអ៊ុនម៉ាអ៊ុនណាតបានអះអាងថាក្នុងការអនុវត្តការងារគណនេយ្យភាពសង្គមនៅក្នុងថ្នាក់ក្រមជាតិនេះចំពោះនៅថ្នាក់ខេត្តគឺយើងមានក្រុមការងារគណនេយ្យភាពសង្គមថ្នាក់ខេត្តជាសេនាធិការក្នុងការជួយគ្រប់គ្រងនិងសម្របសម្រួលលើដំណើរការនៃលក្ខណៈបច្ចេកទេសនិងធនធានដល់រដ្ឋបាលក្រុងស្រុកនិងឃុំសង្កាត់ដើម្បីធានាដល់ការអនុវត្តការងារគណនេយ្យភាពសង្គមឲ្យទទួលបានជោគជ័យនិងលទ្ធផលល្អប្រសើរតាមរយៈ ប្រែកាយខ្លួនឲ្យទៅជាអ្នកផ្តល់សេវាដ៏មានប្រសិទ្ធភាពដែលអាចទទួលបានក្នុងការទទួលបាននៅសេវាល្អសម្រាប់ព័ត៌មានដែលយើងទទួលបានជាបន្តទៅទីនេះដែរគឺកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2022និងលើកតិសដៅបន្តឆ្នាំ2023របស់សាខាកកបាត់ក្រហមកម្ពុជាខេត្តព្រះវិហារ សាខាកកបាតក្រហមកម្ពុជាខេត្តព្រះវិហារបានរៀបចំកិច្ចប្រជុំបកសរុបលទ្ធផលការងារប្រចាំឆ្នាំ2022និងលើកទីដៅបន្តឆ្នាំ2023របស់សាខាកកបាតក្រហមកម្ពុជាខេត្តព្រះវិហារក្រោមអធិបតីភាពអាយដាមកឹមរាធិប្រធានគណៈកម្មាធិការសាខាកកបាតក្រហមកម្ពុជាខេត្តដោយមានការចូលរួមពីសមាជិកសមាជិកាគណៈកម្មាធិការសាខា មន្ត្រីសាខានិងអនុសាខាក្រុងស្រុកទាំង8នៅទីស្នាក់ការសាខាកកបាតក្រហមកម្ពុជាខេត្តព្រះវិហារក្រោយពីបានស្ដាប់នៅរបាយការណ៍របស់លោកយ៉ងគឹមហ៊ាននាយកប្រតិបត្តិការសាខាស្ដីពីលទ្ធផលសកម្មភាពការងាររបស់គណៈកម្មាធិការសាខានិងអនុសាខាក្រុងស្រុកទាំង8ក៏ដូចជាយុវជនកកបាតក្រហម ន <STER Shepherd> ិងអ្នកស្ម័គ្រចិត្តក្នុងខេត្តព្រះវិហារតតងទៅនឹងការងារកកបាតក្រហមក្នុងវិស័យមនុស្សធម៌នាឆ្នាំ2022កន្លងមកអង្គប្រជុំក៏បានលើកឡើងក៏ដូចជាការធ្វើការពិភាក្សាយ៉ាងផុសផុលដើម្បីស្វែងរកនៅដំណោះស្រាយព្រមទាំងវិធីសាស្ត្រល្អៗក្នុងការយកទៅអនុវត្តក្នុងឆ្នាំ2023ឲ្យកាន់តែទទួលបានលទ្ធផលល្អប្រសើរបន្ថែមទៀតនាឱកាសនោះ ឯកឧត្តមកឹមរធីប្រធានគណៈកម្មាធិការសាខាកកបាត់ក្រហមកម្ពុជាខេត្តបានកលសរសើរនិងថ្លែងអំណរគុណដល់សមាជិកសមាគិកាគណៈកម្មាធិការសាខានិងមន្ត្រីសាខាអនុសាខាយុវជននិងអ្នកស្ម័គ្រចិត្តកកបាត់ក្រហមកម្ពុជាខេត្តព្រះវិហារទាំងអអស់ដែលបានជួយចាត់ទុកដាក់ខិតខំបំពេញការងារប្រកបដោយសកម្មភាពរស់រវើក មានការវិបត្តិពីមួយជំហានទៅមួយជំហានធ្វើឲ្យសាខាទទួលបាននូវជោគជ័យគួរឲ្យកត់សម្គាល់តាមរជ្ជៈលទ្ធផលការងារនេះគឺបានបញ្បង្ហាញពីការលះបង់ពេលវេលាការតស៊ូខំប្រឹងនិងការស្រឡាញ់ការងារមនុស្សធម៌យ៉ាងស្មោះស្ម័គ្ររបស់មន្ត្រីសាខាជាងផងដែរទូតស្ដេចនិកជនជាទីគោរពខាត់ស្វាយរៀង ធ្វើពិធីអបអរសាទរទិវាប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្ស12ធ្នូឆ្នាំ2022ទិវាជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្ស12ធ្នូក្រមប្រធានបទរួមគ្នាលប់អមបាត់អំពើជួញដូរមនុស្សឈ្មោះទៅសម្រេចគោលដៅអភិព្វជាតិប្រកបដោយជ័យរិទ្ធិត្រូវបានរដ្ឋបាលខេត្តស្វាយរៀងប្រារព្ធធ្វើឡើងនៅសាលាខេត្តស្វាយរៀងក្រមអធិបតីភាព លោកជំទាវច័ន្ទសេងសមាជិកក្រុមប្រឹក្សាខេត្តលោកស្រីអៃសវណ្ណភិរិយអភិបាលរងខេត្តនិងជាអនុប្រធានអាចិនត្រៃគណៈកម្មាធិការខេត្តប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សខេត្តស្វាយរៀងលោកស្រីអៃសវណ្ណភិរិយបានបង្ហាញថាបើទោះបីនៅក្នុងបប្រតិបត្តិនៃជំងឺឆ្លងរាតត្បាតជាសកលជំងឺ Covid-19 ក៏ដោយក៏ខេត្តស្វាយរៀងបានធ្វើការប្រឹងប្រែងអស់លទ្ធភាព ដែលអាចធ្វើទៅបានដើម្បីរួមសហការគ្នាក្នុងការទប់ស្កាត់សកម្មភាពជួញដូរមនុស្សគ្រប់រូបភាពព្រមទាំងចាប់មេខ្យល់ដែលជាអ្នកប្រព្រឹត្តការជួញដូរមនុស្សដើម្បីយកមកផ្ដំទោសតាមផ្លូវច្បាប់ជាបន្តបន្ទាប់ផងដែរលោកស្រីឯកសវណ្ណភិរិយបានអង្វិលដល់ឋានៈដឹកនាំ ಮಂತ್ರಿ រដ្ឋការអាញ្ញាធរគ្រប់ลําดับឋានៈកងកម្លាំងប្រដាប់អាវុធគ្រប់ផ្នែកព្រះសង្ឃនិងមេដឹកនាំសាសនាគ្រប់និកាយរួមនឹងប្រជាពលរដ្ឋទាំងអស់ តាម3តាមតាមគ្រប់សកម្មភាពផ្សេងផ្សេងពាក់ព័ន្ធទៅនឹងការជួយដូនមនុស្សនិងតាម3ចាត់វិធាននានាតាមភើច្បាប់ឲ្យបានតាន់ពេលវេលាធ្វើការសបស្រាយទៅតាមសាលារៀនសហគមន៍នានាអំពីផលប៉ះពាល់នៃការលេញលបាយស៊ីសងខុសច្បាប់គ្រប់រូបភាពអំពីឃុំហង្សាការរំល وب អំពីនលើស្រ្តីនិងកុមារអំពីជួយដូនមនុស្សការចាយច່າຍគ្រឿងញៀនគ្រឿងស្រវឹងគ្រប់ប្រភេទ រួមគ្នាលុបបំបត្តិការធ្វើតេសន្តៈប្រទេសដែលគ្មានសវត្ថភាពនិងខកច្បាប់ការងារជាមួយគ្នានេះដែរអ្នកដឹកនាំសាសនាគ្រប់និកាយទាំងអស់ដើម្បីរួមគ្នាជាមួយបងប្អូនប្រជាពលរដ្ឋជួយផ្សព្វផ្សាយខ្លឹមសារពាក់ព័ន្ធទៅនឹងការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនៅក្នុងសហគមន៍របស់ខ្លួនឲ្យបានទូលំទូលាយផងដែរ រដ្ឋសិនិកជនជាទីគោរពសាខាកកបាតក្រហមកម្ពុជាខេត្តក្រចេះរៀបចំទិវាអន្តរជាតិនៃអ្នកស្មាក់ចិត្តដល់3អបអរសាទរទិវាអន្តរជាតិនៃអ្នកស្មាក់ចិត្ត5ធ្នូ2022អាយយីដាំថុនគ្រីអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកកបាតក្រហមកម្ពុជាខេត្តក្រចេះបានដឹកនាំសមាជិកសមាជិកា មន្ត្រីប្រតិបត្តិសាខាកាកបាទក្រហមខេត្តយុវជនអ្នកស្ម័គ្រចិត្តនិងយុវជនកាកបាទក្រហមកម្ពុជាប្រពន្ធវិវអន្តរជាតិនៃអ្នកស្ម័គ្រចិត្ត5ធ្នូក្រមប្រតិបត្តិសាមគ្គីភាពតាមវិយាករស្ម័គ្រចិត្តនៅបរិវេណអនុសាខាកាកបាទក្រហមកម្ពុជាស្រុកសំโบស្ថិតនៅក្នុងស្រុកសំโบខេត្តប្រជែ ក្នុងអង្គពិធីលោកកុងមេតាប្រធានកិត្តិយសអនុសាខាកាកបាទក្រហមស្រុកសម្បូបានឡើងអានរបាយការណ៍ស្ដីពីលទ្ធផលសកម្មភាពអ្នកស្ម័គ្រចិត្តនិងសកម្មភាពរបស់យុវជនកាកបាទក្រហមកម្ពុជាខេត្តក្នុងឆ្នាំ2022និងទិសដៅឆ្នាំ2023ព្រមទាំងធ្វើលំហាត់បង្ហាញនៃផ្នែកខ្លះៗនៃវិជាសង្គ្រោះបឋមរបស់អ្នកស្ម័គ្រចិត្តនិងយុវជនកាកបាទក្រហម និងយុវជនកាកបាទក្រហមកម្ពុជាដែលបានចូលរួមក្នុងការងារមនុស្សធម៌ប្រចាំឆ្នាំផងដែរបន្ទាប់មកលោកច័ន្ទសុគន្ធសមាជិកគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តកោះចេះអានសារលិខិតជូនពរបស់សម្តេចគតិព្រឹទ្ធបណ្ឌិតបូរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអាយដាំធុនគ្រីអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកាកបាទក្រហមខេត្តកោះចេះបានលើកឡើងថា ការប្រពត្តិវិទ្យាអន្តរជាតិនៃអ្នកស្ម័គ្រចិត្តនៅពេលនេះគឺក្នុងគោលបំណងលើកទឹកចិត្តនិងសរសើរចំពោះអ្នកស្ម័គ្រចិត្តនៅយុវជនកាកបាទក្រហមដែលបានខិតខំបំពេញការងាររយៈពេលកន្លងមកដោយលះបង់អអស់កម្លាំងកាយចិត្តក្នុងការងារមនុស្សធម៌សម្រាប់ប្រជាជនគ្រប់គ្រប់គ្នាឯកឧត្តមបានបន្តថាយុវជននិងអ្នកស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាបានធ្វើសកម្មភាពមិនឈប់ឈរឡើយនៅក្នុងប្រតិបត្តិការមនុស្សធម៌ ជួយអ្នកងាយរោងគ្រួសបំផុតនិងជន់រោងគ្រួសតាមទិសស្លោកកាកបាត់ក្រហមកម្ពុជាមានក្របទីគន្លែងសម្រាប់គ្រប់គ្រប់គ្នាមិនຕົកនៅណាម្នាក់ចាល់នោះឡើយនិងបន្តខិតខំសម្រាប់ឲ្យបានបើវចនាសកម្មភាពនៅក្នុងមូលដ្ឋាននិងនៅគោលដៅសកលនិងបានគូបញ្ជាក់ថាអ្នកសមាជិកកាកបាត់ក្រហមកម្ពុជាជាឆ្អឹងខ្នងរបស់សហគមន៍ជាតិដែលជាកម្លាំងមិនអាចខ្វះបានក្នុងការផ្ដោតក្តីសង្ឃឹមនិងភាពកក់ក្ដៅដល់អ្នកងាយរោងគ្រួសបំផុត បានតន្ត្រីវេលានឹងនៅក្រុមទីកន្លែងនឹងបានអំពាវនាវដល់អនុសាខាពង្រឹងភាពម្ចាស់ការខ្ពស់ដឹកនាំមន្ត្រីបុគ្គលិកយុវជនអ្នកស្ម័គ្រចិត្តធ្វើសកម្មភាពអបដំសបស្ាយឲ្យបានកាន់តែជក់ជ្រាបទូលំទូលាយថែមទៀតក្នុងសមរដីចូលរួមទទួលខុសត្រូវក្នុងកិច្ចការសង្គមជាតិឆ្លៀកក្នុងឱកាសនោះដែរឯកឧត្តមបានចុះសួរសុខទុក្ខប្រជាពលរដ្ឋដែលពីកាជើងដោយដោះដុំពកចម្លែកនិងឧបត្ថម្ភថវិកាចំនួន400,000រៀល ទស្សនកិច្ចជនចិត្តិគ្រប់គណៈកម្មការរណសេមេត្តភូមិវៀតណាមខេត្តអានយ៉ាងបានចាកអំណោយមនុស្សធម៌ជូនប្រជាពលរដ្ឋជួបការខ្វះខាតនៅសង្កាត់ស្វាយរលំក្រុងតាក់ខ្មៅលោកជំទាវនួននារដីសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការរណសេខេត្តកណ្ដាលអញ្ជើញចាកអំណោយមនុស្សធម៌របស់គណៈប្រតិភូគណៈកម្មាធិការរណសេមេត្តភូមិវៀតណាមខេត្តអានយ៉ាង នាយកសាធារណរដ្ឋសង្គមនិយមវៀតណាមដល់ប្រជាពលរដ្ឋក្រីក្រចំនួន50គ្រួសារក្នុងនៅសង្កាត់ស្វាយរលំក្រុងតាខ្មៅខេត្តកណ្ដាលលោកចំទៀវបានមានប្រសាសន៍បន្តថាខេត្តកណ្ដាលនិងខេត្តអានយ៉ាងគឺជាខេត្តសម្បត្តនិមិត្តនិងគ្នាលើក្របវិស័យហើយខេត្តទាំងពីរតែងតែពង្រឹងការរឹតចំណងសាមគ្គីភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អជាមួយគ្នាជានិច្ចដោយរៀងរាល់ឆ្នាំ ខេតទាំងពីរតែងតែមានកិច្ចប្រជុំបូកសរុបកិច្ចសហប្រតិបត្តិការជាមួយគ្នាទន្ទឹមនឹងនេះដែរខេតទាំងពីរតែងតែមកជូនពើគ្នាជានិចក្នុងឱកាសចូលឆ្នាំប្រពៃណីជាតិខ្មែរក៏ដូចជាបុណ្យចូលឆ្នាំប្រពៃណីវៀតណាមផងដែរថ្លែងក្នុងពិធីនេះដែរលោកមានតិហុងប្រធានគណៈកម្មាធិការរណសេមិទ្ធភូមិវៀតណាមខេត្តអានយ៉ាងនៃសាធរណរដ្ឋសង្គមនិយមវៀតណាម បានថ្លែងក្នុងការកោតសរសើរដល់ខេត្តកណ្ដាលដែលបានគ្រប់គ្រងស្ថានភាពជំងឺโควิด -19 បានយ៉ាងល្អប្រសើរនិងមានប្រសិទ្ធភាពខ្ពស់បំផុតធ្វើឲ្យខេត្តមានសេដ្ឋកិច្ចល្អប្រសើរឡើងជាលំដាប់ធ្វើឲ្យខេត្តទាំងពីរអាចមកធ្វើទស្សនកិច្ចបានដោយមិនមានការព្រួយបារម្ភ លោកបានបញ្ជាក់ថាដោយមើលឃើញនៃការខ្វះខាតរបស់ប្រជាពលរដ្ឋខេត្តកណ្ដាលមួយចំនួនតូចនោះតើប្រតិភូខេត្តអានយ៉ាងបាននាំយកអំណោយមកជួយជូនដល់ប្រជាពលរដ្ឋខេត្តកណ្ដាលបញ្ជាក់ពីទឹកចិត្តនិងស្មារតីស្រឡាញ់រពានគ្នាដែលចនិច្ចកាលចំណងសាមគ្គីភាពរវាងខេត្តទាំងពីរនៅតែបន្តទូទាត់ក្នុងកលតិសណាក៏ដោយ ទូតទេសនកិច្ចជនជាទីគោរពព័ត៌មានជាតិដែលទូតទេសនកិច្ចជនបានតាមដានទេសនានៅពេលនេះសូមចាប់តែប៉ុណ្ណេះហើយជាបន្តសូមអញ្ជើញរងចាំតាមដានទេសនាព័ត៌មានអន្តរជាតិជាបន្តទៀតគណៈឯកយើងខ្ញុំតាំងពីអ្នករួមជាមួយក្នុងក្រុមការងារសូមអរគុណសូមគោរពលា